ដល់បងប្អូនទាំងអស់ចាដែលបានអញ្ជើញមកនៅក្នុងរាត្រីជប់នេះចាសូមអរគុណមែនទែនដែលបានអញ្ជើញមកសង្ឃឹមថាថ្ងៃនេះនឹងមានសុខហើយនឹងសប្បាយទាំងអស់គ្នាចាពួកឯកខាងជប់គ្នាយូរហើយដូច្នេះនឹងខ្ញុំនៅក្រុមតន្ត្រីនឹងកំដរបងប្អូនរហូតដល់ម៉ោង 2យប់អស់ច្រឡំមកមួយចា ស្រេចតែថាបងប្អូនពេញចិត្តដល់ម៉ោងម៉ាងនេះខ្ញុំនិងក្រុមត្រីកោកំដរជួយចាស់រីសរងគេបិទម៉ោងម៉ាងចាដូច្នេះនេះខ្ញុំសូមជូនជំរាបឲ្យបត់មុននេះមានចំណងជើងថាស្គាល់រសជាតិស្នេហ៍ដូច្នេះបងប្អូនមានគូសូមប្រអញ្ជើញចារួមស្លូបដាបដាសូមប្របានដែរចាសូមអរគុណ Oh,
ខ្ញុំមិនអាចស្គាល់មីងសាលើចូលរំភ្លឹកព្រោះមីងតែងខ្លួនថ្ងៃនេះជុំមិនអាចបានតែងគាត់គ្រប់រហូតចាសសូមអរគុណ